ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណលោករងឈុនប្រតិកម្មចំពោះក្រសួងអប់រំដែលបានបណ្ដេញលោកចេញពីក្របខ័ណ្ឌគ្រូបង្រៀនសង្គមស៊ីវិលចាត់ទុកការធ្វើទុកបុកម្នេញប្រព័ន្ធអ៊ីនធឺណិតរបស់កាសែត The Cambodia Daily ថាជាការរឹតបន្តឹងសេរីភាពសារព័ត៌មានអ្នកអភិរក្សព្រៃឈើបង្កើនការប្រុងប្រយ័ត្នជាងមុននៅពេលចុះល្បាតព្រៃក្រោយពេលមានការបាញ់សម្លាប់មនុស្ស3នាក់សភាអាស៊ានរិះគន់សំណើវិសោធនកម្មរដ្ឋធម្មនុញ្ញថាផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីផ្ទាល់ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសានាយកស្ដីទីមជ្ឈមណ្ឌលកម្ពុជាសម្រាប់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCIM លោកណូវីបានហៅលិខិតរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលបានចេញបញ្ជាឲ្យប្រព័ន្ធអ៊ីនធឺណិតរបស់កាសែត The Cambodia Dailyថាជាការគោលការណ៍ផ្ទុយនឹងការបើកចំហសេរីភាពសារព័ត៌មានសង្គមស៊ីវិលមើលឃើញថាការដាក់បទបញ្ជានេះជាការអនុវត្តច្បាប់មិនស្មើភាពគ្នាលើប្រព័ន្ធផ្សព្វផ្សាយដែលហ៊ានរិះគន់រដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយដែលមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលបើទោះបីជាកាសែត The Cambodia Daily បានបង្ខំចិត្តបិទការិយាល័យបោះពុម្ពផ្សាយនៅភ្នំពេញជិតកន្លះឆ្នាំមកហើយក្តីរដ្ឋាភិបាលនៅតែបន្តចាត់វិធានការតឹងរឹងលើការផ្សាយរបស់កាសែតបរទេសនេះដោយចេញបញ្ជាឲ្យក្រុមហ៊ុនអ៊ីនធឺណិតទាំងអស់នៅកម្ពុជាធ្វើការរាំងខ្ទប់ឬ block លិខិតរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ចុះថ្ងៃទី27កញ្ញាឆ្នាំ2017ដែលទើបត្រូវបានសារព័ត៌មានទទួលបាននៅថ្ងៃទី5ខែកុម្ភៈឆ្នាំ2018នេះបង្ហាញថារដ្ឋមន្ត្រីស្ដីទីឈ្មោះខៃខុនហេងបានណែនាំឲ្យក្រុមហ៊ុនផ្ដល់អ៊ីនធឺណិតនៅកម្ពុជាទាំងអស់ត្រូវតែកំណត់នៅក្នុងកម្មវិធីកុំព្យូទ័រនិងឧបករណ៍គ្រប់គ្រងអ៊ីនធឺណិតធ្វើយ៉ាងណារាំងខ្ទប់គេហទំព័រ thecambodiadaily.com ដែលប្រតិបត្តិការតាមរយៈកម្មវិធីអ៊ីនធឺណិតកុំឲ្យដំណើរការបាននៅកម្ពុជាសេចក្តីបង្គាប់បញ្ជារបស់ក្រសួងប្រៃសណីនេះធ្វើឡើងតាមសំណូមពររបស់អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចដែលបានស្នើទៅក្រសួងប្រៃសណីកាលពីថ្ងៃទី5កញ្ញាឆ្នាំ2017ក្រោយកាសែត The Cambodia Daily បង្ខំចិត្តបិទការិយាល័យតាមបញ្ជារបស់រដ្ឋាភិបាល2ថ្ងៃកាសែត The Cambodia Daily ជាសារព័ត៌មានអន្តរជាតិដែលហ៊ានចុះផ្សាយចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលកាសែតនេះបានប្រកាសបិទស្ថាប័នរបស់ខ្លួននៅរាជធានីភ្នំពេញកាលពីដើមខែកញ្ញាឆ្នាំ2017ដោយសារការរងគំនាបពីរដ្ឋាភិបាលដែលចោទថាកាសែតនេះជំពាក់ពន្ធរដ្ឋជាង6លានដុល្លារសហរដ្ឋអាមេរិកនៅចុងខែតុលាឆ្នាំ2017កាសែត The Cambodia Daily ប្រកាសចាប់ផ្ដើមផ្សាយរបស់ការផ្សាយរបស់ខ្លួនឡើងវិញតាមប្រព័ន្ធអ៊ីនធឺណិតប៉ុន្តែពុំមានការផ្សាយពាណិជ្ជកម្មទេបាទក្រុមសមាជិកសភាអាស៊ាននៅថ្ងៃច័ន្ទនេះបានសម្ដែងការភ្ញាក់ផ្អើលទៅនឹងសេចក្តីស្នើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងក្រមព្រហ្មទណ្ឌដែលទីស្តីការគណៈរដ្ឋមន្ត្រីលោកហ៊ុនសែនទើបបានអនុម័តកាលពីពេលថ្មីៗនេះនៅក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី5ខែកុម្ភៈនេះក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សស្នើឲ្យសមាជិករដ្ឋសភាកម្ពុជាគុំនាំគ្នាលើកដៃអនុម័តសេចក្តីស្នើវិសោធនកម្មដោយសារសេចក្តីស្នើវិសោធនកម្មនេះផ្ទុយទៅនឹងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រធានសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សលោក Charles Santiago អះអាងថាប្រសិនបើរដ្ឋសភាអនុម័តវិសោធនកម្មទាំងនេះមែនវានឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ដំណើរការនីតិរដ្ឋហើយនឹងនាំឲ្យកម្ពុជាដឹកនាំតាមបែបផ្ដាច់ការទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាបានអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មក្រមព្រហ្មទណ្ឌដែលនឹងអាចផ្ដន់ទីទួលបុគ្គលណាដែលហ៊ានប្រមាថព្រះមហាក្សត្រឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំនិងពិន័យជាប្រាក់ $2,500 ដុល្លារបាឡូននិងជាទីមិត្តសមាជិកសភាអូស្ត្រាលីស្នើរដ្ឋាភិបាលអូស្ត្រាលីដាក់ទណ្ឌកម្មការទូតកម្រិតធ្ងន់លើរដ្ឋាភិបាលលោកហ៊ុនសែនសមាជិកសភាអូស្ត្រាលីលោក Mark Butler ស្នើរដ្ឋាភិបាលអូស្ត្រាលីដាក់ទណ្ឌកម្មការទូតកម្រិតធ្ងន់បំផុតទៅលើរដ្ឋាភិបាលលោកហ៊ុនសែនដោយសារការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជា
These latest outrages are undeniably an escalation by the regime. ការធ្វើទុកបុកម្នេញដ៏ធ្ងន់ធ្ងរនៅក្នុងពេលថ្មីៗនេះគឺបង្ហាញឲ្យឃើញអំពីភាពរៀលដាលនៃការធ្វើបាបសម្លេងប្រឆាំងដែលទាមទារឲ្យមានវិធានការទណ្ឌកម្មផ្នែកការទូតឲ្យបានធ្ងន់ធ្ងរបំផុតតាមដែលអាចធ្វើទៅបានប្រទេសដទៃបានដាក់ទណ្ឌកម្មលើរដ្ឋាភិបាលលោកហ៊ុនសែនបណ្ដាហើយសហរដ្ឋអាមេរិកបានបិទទិដ្ឋាការចំពោះមន្ត្រីរដ្ឋាភិបាលដែលពាក់ព័ន្ធនៅក្នុងការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាទណ្ឌកម្មនេះគឺជាផ្នែកមួយនៅក្នុងការដាក់សម្ពាធឲ្យរដ្ឋាភិបាលលុបចោលការរំលាយគណៈបក្សសង្គ្រោះជាតិឲ្យដោះលែងលោកកឹមសុខាឲ្យបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពលើប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាចំណែកឯសភាអឺរ៉ុបក៏បានរៀបចំបញ្ជីឈ្មោះជនទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងការរំលាយគណៈបក្សប្រឆាំងនិងការរំលោភសិទ្ធិមនុស្សដើម្បីឈានទៅបិទទិដ្ឋាការនិងបង្កកត់ត្រួតសម្បត្តិដែរខ្ញុំសូមរំលឹករដ្ឋសភាយើងថាយើងមានភារកិច្ចសំខាន់ណាស់នៅក្នុងការជួយឲ្យប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងជួយការពារកុំឲ្យប្រជាធិបតេយ្យនេះបាត់បង់ទៅវិញប៉ុន្តែចំណាត់ការរបស់របបលោកហ៊ុនសែនសប្តាហ៍នេះកំពុងតែបំផ្លាញលទ្ធិប្រជាធិបតេយ្យនេះហើយប្រទេសអូស្ត្រាលីត្រូវតែបញ្ជាក់ចំហឲ្យដាច់ណាត់ថាខ្លួនគ្រប់គ្រងប្រជាពលរដ្ឋកម្ពុជាដើម្បីឲ្យមានការគោរពសិទ្ធិមនុស្សនឹងឲ្យមានការយកចិត្តទុកដាក់ពីពិភពលោក Australia must make it clear that we support the Cambodian people and their right to have their voices heard. បាទនៅក្នុងញត្តិដែលដាក់នៅរដ្ឋសភាអូស្ត្រាលីនៅថ្ងៃទី5ខែកុម្ភៈនេះលោក Mark Butler ថ្លែងការពីញត្តិនឹងរំលឹករដ្ឋសភាអូស្ត្រាលីអំពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជាដែលលោកថាកាន់តែធ្លាក់ចុះដុនដាបជាលំដាប់ដែលស្ថានភាពបែបនេះបើគ្មានដំណោះស្រាយឆាប់ៗនឹងប៉ះពាល់ដល់ការបោះឆ្នោតនាខែកក្កដាខាងមុខនេះលោក Mark Butler រំលឹកថាប្រទេសអូស្ត្រាលីមានករណីយកិច្ចក្នុងការជួយធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋកម្ពុជាទទួលបានសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យតែពិតប្រកបតាមស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីញាតិរបស់លោក Mark Butler ត្រូវបានគាំទ្រដោយសមាជិកសភាអ្នកស្រី Claire O'Neil និងលើកយកទៅពិភាក្សាដោយសមាជិកសភាពីររូបទៀតគឺលោក Chris Bowen និងលោក Chris Hay បលូននៃកញ្ញាជាទីមេត្រីអតីតសមាជិកគជបលោករងឈុនប្រតិកម្មចំពោះក្រសួងអប់រំយុវជននិងកីឡាដែលបានសម្រេចលុបឈ្មោះលោកចេញពីក្របខ័ណ្ឌគ្រូបង្រៀនរបស់ក្រសួងលោកថាលោកនឹងដាក់លិខិតទៅរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួនណារ៉ុនដើម្បីសុំការឆ្លើយបំភ្លឺទៅនឹងការដាក់លិខិតរបស់អង្គការអប់រំអន្តរជាតិដែលមានសមាជិកជាង30លាននាក់នៅទូទាំងពិភពលោកនិងអ្នកពាក់ព័ន្ធផ្សេងទៀតដើម្បីអន្តរាគមន៍ជុំវិញរឿងនេះលោកបានហៅការសម្រេចបែបនេះថាជារឿងគួរឲ្យអស់សំណើចព្រោះខុសនឹងសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលនិងជាប់ពាក់ព័ន្ធទៅនឹងរឿងនយោបាយក្រសួងអប់រំបានទទួលការប្រកាសលុបឈ្មោះលោករងឈុនចេញពីក្រសួងអប់រំនៅព្រឹកថ្ងៃទី5ខែកុម្ភៈនេះលោករដ្ឋមន្ត្រីក្រសួងអប់រំចោទប្រកាន់ថាលោករងឈុនខកខានមិនបានអនុវត្តតាមសេចក្តីប្រកាសស្តីពីការដាក់មន្ត្រីរាជការឲ្យស្ថិតនៅក្រៅក្របខ័ណ្ឌដើម្បីក្របខ័ណ្ឌដើមចុះថ្ងៃទី11ខែឧសភាឆ្នាំ2015ប្រការ3ដែលបញ្ជាក់ថាសមីជុនត្រូវដាក់ពាក្យចូលបម្រើការងារវិញក្រោយពេលចប់ភារកិច្ចក្នុងករណីសមីជុនមិនបានដាក់ពាក្យសុំចូលបម្រើការងារវិញទេក្រសួងនឹងអនុវត្តតាមគោលការណ៍ដែលស្ថិតនៅជាធរមានក៏ប៉ុន្តែលោករងជុនមិនយល់ស្របដោយការលើកឡើងរបស់លោករដ្ឋមន្ត្រីក្រសួងអប់រំទេបាទឥឡូវនេះយើងនឹងភ្ជាប់ខ្សែទូរស័ព្ទទៅលោករងជុនដើម្បីសុំឲ្យលោកមានប្រតិកម្មពន្យល់បន្ថែមជុំវិញរឿងនេះបាទលោកនាងជាទីមេត្រីយើងនឹងព្យាយាមភ្ជាប់លោករងឈុននៅពេលបន្តិចទៀតនេះពីព្រោះថាយើងភ្ជាប់រួចទៅហើយក៏ប៉ុន្តែនៅពេលដែលដល់ពេលវេលាក៏ដាច់តែម្ដងបាទក្រុមការងារយើងនឹងភ្ជាប់លោករងឈុនហើយយើងនឹងមានឱកាសដើម្បីសាកសួរថាតើលោករងឈុននឹងមានគោលបំណងបែបណាទៀតដើម្បីតវ៉ាចំពោះការលុបឈ្មោះលោកចេញពីក្របខ័ណ្ឌក្រសួងអប់រំនេះហើយប្រសិនបើលោកមិនមានជ័យជំនះក្នុងការសុំចូលធ្វើការនៅក្រសួងអប់រំវិញទេតើលោកនឹងទៅប្រកបមុខរបរអ្វីបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍នេះនៅពេលបន្តិចទៀតនេះបាទឆ្លៀតឱកាសនេះខ្ញុំបាទមានសេចក្តីរាយការណ៍ដតីទៀតបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគជបប្រ
កាសកាលបរិច្ឆេទឈប់ទទួលពាក្យចុះឈ្មោះភ្នាក់ងារគណៈបកនយោបាយអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាចាប់ពីថ្ងៃទី6ខែកុម្ភៈសេចក្តីប្រកាសព័ត៌មានរបស់គរជបចុះថ្ងៃទី5ខែកុម្ភៈស្តីពីការផុតកំណត់នៃការដាក់ពាក្យនិងការទទួលពាក្យសុំចុះឈ្មោះភ្នាក់ងារគណៈបកនយោបាយអ្នកសង្កេតការណ៍ជាតិអន្តរជាតិសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2018ឲ្យដឹងថាគរជបនឹងឈប់ទទួលពាក្យភ្នាក់ងារគណៈបកនយោបាយត្រឹមចុងម៉ោងធ្វើការនៅថ្ងៃទី6កុម្ភៈស្អែកនេះចំណែកអ្នកសង្កេតការណ៍ជាតិនឹងឈប់ទទួលពាក្យនៅថ្ងៃទី15កុម្ភៈហើយអ្នកសង្កេតការណ៍អន្តរជាតិនឹងឈប់ទទួលពាក្យកំណត់ត្រឹមថ្ងៃទី22កុម្ភៈបាទការបោះឆ្នោតជ្រើសតាំងសមាជិកសភានីតិកាលទី4ឆ្នាំ2018នឹងប្រព្រឹត្តទៅនៅថ្ងៃទី25ខែកុម្ភៈនេះគរជបបញ្ជាក់ថាបន្ទាប់ពីដំណើរការបោះឆ្នោតចប់សព្វគ្រប់អង្គការសង្កេតការទាំងនោះត្រូវផ្ដល់របាយការណ៍ជាលាយលក្ខណ៍អក្សរពីការសង្កេតឃើញនឹងការសន្និដ្ឋានក្នុងដំណើរការបោះឆ្នោតដើម្បីជំរុញឲ្យដំណើរការបោះឆ្នោតនេះប្រកបដោយជោគជ័យការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាធ្វើឡើងរៀងរាល់6ឆ្នាំម្ដងដោយសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសបាទឥឡូវនេះយើងងាកមកសម្ភាសផ្ទាល់ជាមួយលោករងឈុនវិញសង្ឃឹមថាទូរស័ព្ទតំណាក់តំណងរវាងលោករងឈុនហើយនឹងពីរដ្ឋធានី Washington នឹងមានដំណើរការល្អខ្ញុំបាទសូមជម្រាបសួរលោករងឈុនបាទបាទសូមជម្រាបសួរលោកជំនំបាទបាទលោកហាក់ដូចជាជីអ៊ុនដាក់តាំងពីឆ្នាំ2017មកហើយដល់2018ហ្នឹងកាន់តែដាបទៅទៀតប្រកាសពិតហ្នឹង2017នៅពេលដែលគេរំលាយគណៈបកសង្គ្រោះសង្គ្រោះជាតិចោលលោកធ្វើការតវ៉ាហើយលោកក៏បង្ហាញការតវ៉ានឹងដោយសុំឈប់ចេញទីគរជបហើយបន្ទាប់មកទៀតតាមលិខិតមួយគឺថាលោកបានសុំចូលទៅធ្វើការក្រសួងអប់រំវិញដែលលោកបានចុះហត្ថលេខាពីថ្ងៃទី3ខែមករាឆ្នាំ2018តើលោកខុសអីពីក្រសួងមកថាលោកហាក់ដូចជាដាក់ពាក្យសុំចូលធ្វើការនឹងយឺតពេលបន្តិចតើលោកគិតថាយឺតពេលទេពីព្រោះពីក្រសួងមកថាលោកយឺតពេលបានគេសម្រេចបណ្ដេញលោកចេញនឹងតាមពិតហាក់ដូចជាយឺត5ថ្ងៃមែនទេលោកតាមការពិតទៅនៅក្នុងច្បាប់ដែលខ្ញុំបានដាក់សំច្បាប់ពិសេសឈប់សម្រាកដែលត្រូវក្រសួងចេញប្រកាសឲ្យឈប់សម្រាកពីថ្ងៃ15ខែកុម្ភៈឆ្នាំ2015ហើយនៅក្នុងប្រកាស2ហ្នឹងក៏មិនបានចំអល់បង្ហាញថានៅចប់ភារកិច្ចត្រូវដាក់ពាក្យចូលបម្រើការងារវិញហ្នឹងមិនបានកំណត់ពេលវេលាណានោះទេហើយអ្វីដែលខ្ញុំបានដាក់ពាក្យនៅថ្ងៃ3មករា2018ហើយសូមចូលបម្រើការងារនៅថ្ងៃ1កុម្ភៈ2018ហើយអ្វីដែលយើងបានបញ្ជាក់ថានៅចេញដោយក្រសួងនៅថ្ងៃ30មករាយើងមានការផ្ញើផ្អើលហើយគួរឲ្យចំណាយពីព្រោះយើងត្រូវធ្វើការនៅចូលធ្វើការនៅថ្ងៃ1កុម្ភៈខ្ញុំយកសំខាន់មេត្រាហើយចាប់ប្រកាន់ថាខ្ញុំមិនបានសុំច្បាប់អនុញ្ញាតឲ្យអវត្តមានដល់គ្មានច្បាប់វាជារឿងមួយចំណាយឲ្យបកស្រួងធ្វើតបែបហ្នឹងខុសតែនឹងច្បាប់ស្ដីពីការអប់រំក៏ដូចជាសហលក្ខណតិកៈមន្ត្រីរាជការពិតបើសិនជាចង់លុបឈ្មោះខ្ញុំចេញពីខណ្ឌពីមួយត្រូវតែជូនត្រូវតែកោះហើយខ្ញុំទៅសាកសួរថាតើបន្តខ្ញុំឈប់ពីកោះជបហ្នឹងបោះបង់ការងារក្រសួងចោលឬមួយបន្តបើសិនជាបន្តទៅដាក់ពាក្យឡើងវិញហើយបើសិនជាកោះខ្ញុំទៅសាកសួរហើយមិនមានអ្នកឃើញដាក់ពាក្យអីទៅធ្វើលិខិតជាលិខិតអសម្ដងទៀតដល់3ដងអាហ្នឹងបានអាចលុបឈ្មោះបានអាហ្នឹងបើយើងធ្វើទៅតាមនិតិវិធីច្បាប់ដែលមានចែងនៅក្នុងផលិកម្មគណៈមន្ត្រីរាជការក៏ដូចជាច្បាប់ស្តីពីការអប់រំហើយបើធ្វើរបៀបដូចតែក្រសួងអប់រំបានចេញប្រកាសលុបឈ្មោះខ្ញុំមកបែបនេះវាជាការរំលោភច្បាប់ធ្ងន់ធ្ងរហើយធ្វើអត្តបែបហ្នឹងវាឲ្យប៉ះពាល់ទៅដល់អគតិយុត្តិក្រសួងក៏ដូចជាប
៉ះពាល់ទៅដល់មុខមាត់រដ្ឋាភិបាលផងដែរដែលជារដ្ឋមន្ត្រីមួយមិនបានប្រើនីតិវិធីទៅតាមច្បាប់ឬទៅតាមការដឹកឃើញទៅតាមអហមរបស់ខ្លួនបែបនេះដែរបាទខ្ញុំបានមានការភ្ញាក់ផ្អើលនៅថ្ងៃមិញថ្ងៃនេះនៅពេលដែលមានការចេញលិខិតលុបឈ្មោះលោកចេញពីបញ្ជីមន្ត្រីក្រសួងអប់រំនេះស្រាប់តែឃើញមានកាសែតក្នុងស្រុកមួយដែលខ្ញុំបាទប្លែកមែនទែនគឺកាសែត CEN Online ហ្នឹងបានចុះផ្សាយថាការដែលបណ្ដេញលោកចេញពីក្របខ័ណ្ឌក្រសួងអប់រំនេះគឺជាការសងសឹកនយោបាយហើយមនុស្សម្នាគ្រប់គ្នាហ្នឹងមិនគ្រប់គ្រងទេតើរឿងនេះបែបណាដែរតើលោកមានការគ្រប់គ្រងមានការជួយជឿឆ្លាលោកនឹងបែបណាដែរដែលជាការផ្លែកណាដែលមានកសែតក្នុងស្រុកមួយដែលធ្លាប់តែគ្រប់គ្រងសេចក្តីសម្រេចណាមួយរបស់រដ្ឋាភិបាលនឹងស្រាប់តែងាកមកគ្រប់គ្រងលោករងជួនតាមមានអីពីក្រោយខ្នងនឹងលោកខ្ញុំមិនបានឃើញសារព័ត៌មាននឹងចុះទេប៉ុន្តែបាទមើលការដែលលុបឈ្មោះនេះហើយទៅតាមការដែលលើកឡើងរបស់លោកថាកសែតបានថាលុបឈ្មោះខ្ញុំមិនព្រមព្រៃខ្ញុំគិតថាវាជាការរើសអើងផ្នែកសេរីភាពសង្គមកុំអផងដែរហើយក៏ដូចជាការរើសអើងទៅនឹងថាជីវភាពមិនខាងនយោបាយផងដែរពីព្រោះថ្មីថ្មីនេះក៏គណៈកម្មការនយោបាយសង្គមក៏បានសម្រេចតែងតាំងខ្ញុំជាពីកសាសមាគមគ្រូបង្រៀននៅកម្ពុជាអាក្រិកហើយអ្វីដែលយើងធ្លាប់ធ្វើការតស៊ូមកទេកន្លងមកហ្នឹងជាមួយក្រសួងអប់រំហ្នឹងមានការតស៊ូមកទេយ៉ាងខ្លាំងទាក់ទងទៅការលើកកម្ពស់គុណភាពអប់រំលើកកម្ពស់លក្ខខណ្ឌការងារក៏ដូចជាជីវភាពលោកគ្រូអ្នកគ្រូផងដែរហើយរឿងនេះវាមិនមែនជារឿងតែថ្មីទេកាលនៅអាណត្តិលោកសំសុធីក៏មានថ្នាក់ក្រោមបង្គាប់នឹងស្នើទៅរដ្ឋមន្ត្រីឲ្យលោកឈ្មោះខ្ញុំចេញផងដែរប៉ុន្តែនៅពេលនោះលោកសំសុធីក៏តាមនឹងពិនិត្យមើលទៅតាមផ្លូវច្បាប់ហើយមើលទៅតាមផ្លូវច្បាប់វាអត់មានឃើញអ្វីដែលខ្ញុំមកប្រព្រឹត្តខុសច្បាប់ដូច្នេះហើយបានលោកសំសុធីមិនសម្រាប់តែធ្វើការលោកឈ្មោះខ្ញុំចេញពីក្របខណ្ឌរដ្ឋប៉ុន្តែនៅអាណត្តិលោកខំជួននរុននេះគាត់មិនបានពិនិត្យឲ្យបានដិតដល់ហើយក៏មិនបានថាខ្ញុំទៅសាកសួរទាក់ទងទៅនឹងបញ្ហាការងារនៅក្រសួងនឹងផងដែរបាទបាទលោករងឈុនខ្ញុំធ្លាប់មានបទពិសោធន៍ម្ដងនៅពេលដែលខ្ញុំដើរតួជាអ្នកសម្របសម្រួលវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅឯបន្ទប់ផ្សាយរបស់យើងនៅក្រុងភ្នំពេញនៅពេលហ្នឹងគឺមានមន្ត្រីក្រសួងអប់រំដែលយើងអញ្ជើញមកផងហើយក៏យើងអញ្ជើញលោកជាវាគ្មិនមួយដែរអ្វីដែលខ្ញុំភ្ញាក់ផ្អើលជាទីបំផុតហ្នឹងគឺថាលោកបានអញ្ជើញទៅដល់បន្ទប់ផ្សាយរបស់យើងនៅទីក្រុងភ្នំពេញហើយស្រាប់តែមន្ត្រី2រូបទៀតដែលគេបញ្ជូនមកពីក្រសួងអប់រំហ្នឹងមិនអនុញ្ញាតឲ្យលោកចូលរួមអង្គុយកៅអីជាមួយនឹងពួកគាត់ទេហើយទីបំផុតខ្ញុំក៏ប្រគល់ការិយាល័យរបស់ខ្ញុំឲ្យលោកអង្គុយទៅហើយលោកចូលរួមទៅដល់ស្ទូឌីយោផ្សាយហើយលោកមិនបានចូលទៅអង្គុយផ្ទាល់ដើម្បីនិយាយជាមួយនឹងមៃក្រូហ្វូនក្បាលមីក្រូទេលោកមកអង្គុយនៅក្នុងការិយាល័យរបស់ខ្ញុំហើយលោកចូលរួមក្នុងកម្មវិធីនឹងទៅតាមទូរស័ព្ទទៅវិញលោកប្រហែលជាចាំករណីនឹងខ្ញុំបាទឆ្ងល់ថាតើលោករងជួនធ្វើអីរហូតដល់គេស្អប់លោកតាំងអង្គុយជាមួយគេនឹងមិនបានផងនៅក្នុងស្ទូឌីយោរបស់អាស៊ីសេរីសោះបានក៏ពិតអ្វីដែលយើងធ្វើការកន្លងមកហ្នឹងវាប៉ះពាល់ទៅដល់ផលប្រយោជន៍ពួកមន្ត្រីខលខលមន្ត្រីពុករលួយនៅពេលដែលលោកគ្រូអ្នកគ្រូផ្ដឹងផ្ដល់តាក់ទងទៅនឹងការប្រព្រឹត្តអំពើពុករលួយការចាយលុយ PB វាប៉ះពាល់ផលប្រយោជន៍គេហ្នឹងហើយដែលធ្វើឲ្យពួកគេមិនសប្បាយចិត្តជាមួយខ្ញុំឬស្អើងសំបីតាំងគុយຕົកជាមួយគ្នាបច្ចេកគ្នាអត់តែមកសម្លេងរលកធារការបច្ចុប្បន្នអធិសរីក៏គេរើសអើងមិនឲ្យខ្ញុំមកចូលរួមអង្គុយតុជាមួយផងអាហ្នឹងឆ្លក់បានចាំងឲ្យឃើញថាសង្គមមានការរើសអើងខ្មុំធ្ងរមែនទែនព្រោះខ្ញុំធ្វើការខ្ញុំអត់មានចង់ពន្យល់ម៉ាក់ស្អីពីអ្នកណាទេគ្រាន់តែចង់ឃើញការអប់រំសម្រាប់ក
ូនខ្មែរទទួលបានការអប់រំល្អប្រសើរនៅក្នុងស្ថាប័នអប់រំមានភាពស្អាតស្អំគ្រូបង្រៀនមានលក្ខណ្ឌការងារល្អជីវភាពប្រាក់ខែសមរម្យអាចរស់បានអានឹងជាសេចក្តីត្រូវការរបស់ខ្ញុំអត់មានត្រូវការអ្វីក្រៅពីប៉ុណ្្នឹងទេបាទបាទអរគុណចូលបើសិនជាគេនៅតែបណ្ដឹងឲ្យលោកតវ៉ាមិនអាចចូលជាក្របខណ្ឌមន្ត្រីក្រសួងអប់រំវិញបានទេតើតើវាអាចប៉ះពាល់ដល់សកម្មភាពលោកនៅក្នុងសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនឹងដែរទេលោករងជុនខ្ញុំនឹងធ្វើលិខិតឲ្យក្រសួងធ្វើការបំភ្លឺហើយពិនិត្យពិចារណាឡើងវិញក្នុងការលុបឈ្មោះខ្ញុំចេញពីក្របខណ្ឌហើយខ្ញុំនឹងដាក់ពាក្យទៅអង្គការអប់រំអន្តរជាតិដែលសមាគមគ្រូបង្រៀនកម្ពុជាអាចជាសមាជិកហើយនឹងអង្គការ ILO ដែលទទួលបន្ទុកខាងសេរីភាពសមាគមឲ្យជួយពិនិត្យអន្តរកម្មរឿងនេះហើយក្នុងការបាត់បង់ក្របខណ្ឌមន្ត្រីរាជការនៅក្នុងក្រសួងអប់រំមិនប៉ះពាល់ដល់សមាគមទេខ្ញុំនៅតែធ្វើការងារជួយសមាគមបន្តទៀតជួយសហជីពជួយកម្មករគ្រូបង្រៀនបន្តទៀតការដែលលោកមានគម្រោងទៅតាក់ទងសមាគមគ្រូបង្រៀនកម្ពុជាអាគ្រូបង្រៀនអន្តរជាតិនេះលោកអាចគិតថាគេអាចចោទលោកថាទៅធ្វើសន្តិភាពឬមួយក៏ទៅតាក់ទងបរទេសហើយអាចជាប់ទោសជាអ្នកក្បត់ជាតិដែរទេលោកខ្ញុំគិតថាមិនដល់ថ្នាក់នឹងទេពីព្រោះយើងធ្លាប់តំណែងគ្នាជាង10ឆ្នាំហើយជិត20ឆ្នាំហើយហើយអង្គការសមាគមគ្រូបង្រៀនកម្ពុជាឯកទេសពលជាសមាជិកអង្គការអប់រំអន្តរជាតិផងដែរហើយនៅលើពិភពលោកពីណាក៏គេស្គាល់សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យផ្នែកដឹកនាំសហជីពសមាគមនៅទូទាំងពិភពលោកហ្នឹងជាច្រើនក៏គេស្គាល់ខ្ញុំថាខ្ញុំជាអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអតីតប្រធានភាពសហជីពកម្ពុជានៅកម្ពុជានេះបាទបាទអរគុណលោករងជុនតើលោកមានអីបន្ថែមក្រៅពីសំណួរដែលខ្ញុំបានសួរនេះទេបាទសូមអញ្ជើញតាក់ទងទៅនឹងការលុបឈ្មោះរបស់ខ្ញុំនេះដែរគ្រាន់តែចង់ក្រើនរំលឹកឲ្យលោករដ្ឋមន្ត្រីក្រសួងអប់រំពិនិត្យពិចារណាឡើងវិញតាក់ទងទៅនឹងការលុបដោយអយុត្តិធម៌បែបនេះពីព្រោះវាប៉ះពាល់ទៅដល់ការស្ថាប័នអប់រំក៏ដូចជាគេឈ្មោះគេទៅយុអបតិជាតិផងដែរពីព្រោះប្រទេសយើងមានច្បាប់អត់ធ្លាប់ត្រង់ទៅជាមានការធ្វើការសម្រេចលុបអ្នកណាមួយដោយទៅតាមថាទៅតាមអារម្មណ៍ហើយមិនបានហៅសម័យខ្លួនទៅសាកសួររកស្វែងរកឱកាសប៉ុណ្ណឹងបាទសូមអរគុណលោករងជុនហើយសូមឲ្យការងារតវ៉ារបស់លោកអាចបានជោគជ័យតាមដែលលោកចង់បានបាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះបាទអរគុណជម្រាបលាបាទបលូននៃជីទីមិត្រីអ្នកអភិរិយប្រេឈើកំពុងរៀបចំយុទ្ធសាស្ត្រថ្មីនិងពិនិត្យឡើងវិញចំពោះការងារចុះល្បាតប្រេដើម្បីបង្កើនសុវត្ថិភាពដល់មន្ត្រីចុះអនុវត្តផ្ទាល់ដែលកំពុងស្ថិតក្នុងការគម្រាមកំហែងដល់អាយុជីវិតពីសំណាក់អូក្រិដ្ឋជនកាប់បំផ្លាញប្រេនិងអ្នកនៅពីក្រោយខ្នងនាយកអង្គការសមាគមអភិរក្សសត្វព្រៃហៅកាត់ថា WCS លោកកែនសេរីរដ្ឋាមានប្រសាសន៍ថាតាមរយៈបេសកកម្មការងារថែរក្សាធនធានធម្មជាតិនេះនឹងមិនអនុញ្ញាតឲ្យអក្រិតជនកាប់បំផ្លាញព្រៃឈើបន្តគំរាមកំហែងនិងបាញ់សម្លាប់អ្នកការពារសម្បត្តិធម្មជាតិកើតឡើងជាថ្មីទៀតឡើយការរៀបចំយុទ្ធសាស្ត្រថ្មីដើម្បីបង្កើនសុវត្ថិភាពដល់ក្រុមអ្នកចុះល្បាតព្រៃនេះធ្វើឡើងក្រោយពីមានហេតុការណ៍បាញ់សម្លាប់លើក្រុមការងារអភិរក្សព្រៃទាំង3រូបកាលពីសប្តាហ៍កន្លងទៅនេះនៅក្នុងខេត្តមណ្ឌលគិរីកាលពីថ្ងៃទី30មករាមន្ត្រីព័ត៌មានភូមិសាស្ត្រអង្គការ WCS លោកថុលខ្នាអាយុ24ឆ្នាំមន្ត្រីឧទ្យានុរក្សក្រសួងបរិស្ថានលោកតឿនសុកណៃអាយុ37ឆ្នាំជាជនជាតិដើមភាគតិចភ្នងនិងមន្ត្រីកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកសេកវឌ្ឍនាអាយុ34ឆ្នាំត្រូវបានជន់ដៃដល់បាញ់សម្លាប់អន្លង់ពេលពួកគាត់ចុះបំពេញបេសកកម្មការពីប្រៃឈើនៅតំបន់អភិរក្សសត្វព្រៃកែវសីមាស្ថិតនៅក្នុងឃុំសែនមនោរមស្រុកអូររាំងខេត្តមណ្ឌលគិរី
អ្នកទាំង3ត្រូវបានជន់ល្មើសបាញ់សម្លាប់នៅពេលដែលពួកគាត់ត្រឡប់ពីចំណុចអូហុចក្បែរព្រំដែនកម្ពុជាវៀតណាមបន្ទាប់ពីឃើញជំរំស្នាក់នៅរបស់ជន់ល្មើសកាប់ឈើខុសច្បាប់និងដកហូតរឹបអូសយករណារយន្តរួមទាំងម៉ូតូដែលប្រើប្រាស់សម្រាប់ដឹកជញ្ជូនឈើបលូននឹងជាទីមេត្រីពលរដ្ឋចំនួន8អ្នកតំណាងឲ្យពលរដ្ឋជាង 1,000 គ្រួសារនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលកំពុងមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនហេងអភិវឌ្ឍនៅព្រឹកថ្ងៃទី5កុម្ភៈនេះបានលើកគ្នាទៅសាកសួរអាជ្ញាធរឃុំនិងស្រុកអំពីក្រុមហ៊ុនយកគ្រឿងចាក់ទៅឈូសឆាយលើដីទំនាស់ដោយពុំទាន់មានដំណោះស្រាយនៅឡើយពួកគាត់ទទូចឲ្យរដ្ឋាភិបាលឲ្យអាជ្ញាធរបញ្ឈប់ក្រុមហ៊ុនហេងអភិវឌ្ឍកុំឲ្យឈូសឆាយដីរបស់ពួកគាត់បន្តទៅទៀតតំណាងសហគមន៍ដីធ្លីស្រុកកណ្ដាលស្ទឹងអ្នកស្រីអឿងសារីឲ្យដឹងនៅថ្ងៃទី5កុម្ភៈថាមូលហេតុដែលពួកគាត់លើគ្នាទៅសាកសួរមេឃុំព្រែកស្លែងនិងអាជ្ញាធរស្រុកកណ្ដាលស្ទឹងគឺដោយសារខាងក្រុមហ៊ុនហេងអភិវឌ្ឍយកគ្រឿងចាក់ទៅឈូសឆាយលើដីទំនាស់ហើយតំណាងក្រុមហ៊ុនមួយនេះបានប្រាប់ពួកគាត់ថាអាជ្ញាធរឃុំនិងស្រុកបានអនុញ្ញាតឲ្យក្រុមហ៊ុនឈូសឆាយនៅលើដីទំនាស់ទាក់ទងនឹងបញ្ហានេះមេឃុំព្រែកស្លែងលោកដឹមផាតមានប្រសាសន៍ថាដីទំនាស់នេះមានបញ្ហាតាំងតែពីលោកមិនទាន់ជាប់ធ្វើជាមេឃុំនៅឡើយហើយថាខាងឃុំក៏ពុំមានពាក់ព័ន្ធនឹងការអនុញ្ញាតឲ្យក្រុមហ៊ុនហេងអភិវឌ្ឍទៅឈូសឆាយនៅលើដីទំនាស់នោះដែរទោះជាយ៉ាងណាប្រជាពលរដ្ឋបានតវ៉ាឲ្យក្រុមហ៊ុនបញ្ឈប់ឈូសឆាយលើដីទំនាស់ចំនួន2ថ្ងៃមកហើយគឺនៅថ្ងៃទី1កុម្ភៈនិងថ្ងៃទី4កុម្ភៈក្រោយពីពលរដ្ឋតវ៉ាមកខាងក្រុមហ៊ុនបានផ្អាកឈូសឆាយដីមួយរយៈដើម្បីឲ្យក្រុមអ្នកតវ៉ាទៅស្វែងរកដំណោះស្រាយជាមួយអាជ្ញាធររួចរាល់សិនហើយតំណាងក្រុមហ៊ុនបានប្រាប់ពលរដ្ឋថាពួកគេនឹងបន្តឈូសឆាយដីក្នុងពេលឆាប់ៗខាងមុខនេះទៀតប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនមានប្រសាសន៍ថាបញ្ហាដីធ្លីបញ្ហាទំនាស់ដីធ្លីរបស់ពលរដ្ឋនេះដោះស្រាយមិនចេញដោយសារអាជ្ញាធរស្រុកនិងអាជ្ញាធរខេត្តមានការរើសអើងប្រជាពលរដ្ឋដោយមិនយកចិត្តទុកដាក់ដោះស្រាយជូនក្រុមអ្នកតវ៉ានោះឡើយតំណាងសហគមន៍ដីធ្លីស្រុកកណ្ដាលស្ទឹងអ្នកស្រីអឿងសេរីរៀបរាប់ថាដីទំនាស់ជាដីសរុបចំនួន200ហិកតាដើមឡើយជារបស់ប្រជាពលរដ្ឋជាង 1,000 គ្រួសារនៅឃុំព្រែកស្លែងស្រុកកណ្ដាលស្ទឹងហើយមានទំនាស់ជាមួយក្រុមហ៊ុនហេងអភិវឌ្ឍតាំងពីឆ្នាំ2005មកពលរដ្ឋតវ៉ាជាបន្តបន្ទាប់ប៉ុន្តែមកទល់ពេលនេះអាជ្ញាធរនៅមិនទាន់ដោះស្រាយអ្វីនៅឡើយបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញាឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី